បាទសួស្តីប្រិយមិត្តជាទីគោរពនិងជាទីអរាប់អានបាទដល់ពេលនេះខ្ញុំបាទសូមជូននៅអត្ថបទសារព័ត៌មានមួយរបស់រាជនងជើងថាតារាសម្ដែងមេម៉ាយសុកសមាវតីនិងកីឡាបាល់ទាត់បាទវ៉ាហេតចិត្តលេងមែនតើហើយតាមសេចក្តីរាយការណ៍យ៉ាងណាសូមប្រិយមិត្តតាមដានជាមួយនឹងខ្ញុំបាទដូចតទៅបាទនៅភ្នំពេញអ្នកមេម៉ាយកូនមួយសុកសមាវតីក៏បានសម្រេចចិត្តជ្រើសរើសស្នេហាថ្មីជាតារាបាល់ទាត់លោកលីវ៉ាហេតជាខ្សែការពារក្លឹបបឹងតេបឹងកេតជាដៃគូជីវិតជំនួសអតីតប្តីបាទប្តីមន្ត្រីប៉ូលីសបើតាមវិជាស្នេហាផ្អែមល្ហែមរបស់ពួកគេជាញឹកញាប់សុកសមាវតីនិងលីវ៉ាហេតបានបង្ហាញនូវភាពផ្អែមល្ហែមខ្លាំងទាំងការបណ្ដើរគ្នានឹងបង្ហាញនូវភាពស្និទ្ធស្នាលលើសពីមិត្តភក្តិបងបាទបង្អួតគេឯងតាមបណ្ដាញសង្គម Facebook លីវ៉ាហេតបាទបងហោះរសារបញ្ជាក់អំពីអារម្មណ៍ស្នេហារបស់ខ្លួនចំពោះអ្នកនាងសុកសមាវតីថាមិនមែនជាអ្វីនឹងគ្នាតែជាមនុស្សម្នាក់ដែលមិនអាចខ្វះបានបាទដែលមានអត្តន័យជ្រាលជ្រៅធ្វើឲ្យអ្នកគ្រប់គ្រងពួកគេរំភើបចិត្តនិងគ្រប់គ្រងចំពោះសេចក្តីស្នេហារបស់អ្នកទាំងពីរហើយអ្នកមេម៉ាយសុកសមាវតីក៏បានបង្ហោះសារបាទសារភាពស្នេហាបើកចំហទៅលើទំព័រ Facebook របស់ខ្លួនដោយបានភ្ជាប់ដោយរូបភាពគៀកកើយជាមួយនឹងបុរសកំពូលស្នេហ៍លោកលីវ៉ាហេតជាថាគាត់តែងតែអនុញ្ញាតឲ្យខ្ញុំធ្វើរឿងរ៉ាវគ្រប់យ៉ាងដែលខ្ញុំចង់ធ្វើលើកលែងតែរឿងមួយគត់ដែលគាត់មិនព្រមឲ្យខ្ញុំធ្វើគឺមិនឲ្យខ្ញុំយំជាដាច់ខាតបាទអ្នកនាងក៏បានបញ្ជាក់បន្ថែមដែរថាបើទោះបីស្ថិតនៅឆ្ងាយពីគ្នាយ៉ាងណាក៏ដោយលីវ៉ាហេតតែងតែបង្ហាញនូវក្តីដល់ពីក្តីបារម្ភនឹងការយកចិត្តទុកដាក់ចំពោះអ្នកនាងពីចម្ងាយដោយមិនអោយអ្នកនាងខ្វះភាពក៏ក្តៅនោះឡើយគួរបញ្ជាក់ផងដែរថាសុកសមាវតីធ្លាប់បានរៀបមង្គលការជាមួយនឹងលោកទូចតារាទូចតារាហៅពេជ្រកូនប្រុសរបស់លោកឧត្តមសេនីយ៍ទូចតារតបាទតារតតែជាអតីតស្នងការរាជធានីភ្នំពេញបានកូនស្រីម្នាក់ក្រោយបែកបាក់ស្នេហាភ្លាមនាងក៏បានបង្ហាញភាពស្និទ្ធស្នាលជាមួយលោកលីវ៉ាហេតពិសេសក្រោយពេលដែលពួកគេបានសម្ដែងរូបគ្នានៅក្នុងភាពយន្តមួយកាលពីឆ្នាំមុនបាទចំណុចគួរឲ្យកត់សម្គាល់គឺអាចារ្យតពទាំងសងខាងបានដឹងឮរួចទៅហើយអំពីរឿងពួកគេបាទសូមប្រិយមិត្តក៏រលែកទៅរូបភាពខាងក្រោមជាមួយនឹងខ្ញុំបាទដូចតទៅបាទនេះគឺជារូបភាពដែលគាត់ពីការស្និទ្ធស្នាលចំពោះគ្នាបើទៅពិតជាផ្អែមល្ហែមមែនទេបាទប្រិយមិត្តអត់ទីគាត់ជាសាក់សពគ្នាមែនទេបាទអត្តបសារពរមេនេះសូមស្លេះតែប្រសិទ្ធបាទបាទអត្តបទជាបន្តសូមបង្វែររំប្រិយមិត្តក៏រលែកមើលព្រឹត្តិការណ៍អន្តរជាតិវិញម្ដងបាទពិតជាកំក្រើកមែនទេបាទដាក់ចំណងជើងថាប្រតិបត្តិការយោធាបាទនៅទូគី
នៅអាសារីសម្លាប់មនុស្សអស់180នាក់ឯណោះបាទនឹងរបួសដល់ទៅ413នាក់តើមានសេចក្តីរាយការណ៍នឹងព្រឹត្តិការណ៍យ៉ាងណានោះសូមប្រិយមិត្តតាមដានជាមួយនឹងខ្ញុំបាទដូចតទៅបាទនៅក្នុងរយៈពេលជា20ថ្ងៃនៃប្រតិបត្តិការរបស់យោធាទូគីប្រឆាំងនឹងក្រុមអ្នកប្រយុទ្ធបាទខិតស៊ូរីបានសម្លាប់ជនជាតិស៊ីវិល180នាក់និង113នាក់អធិស្ស្រ័យ413នាក់ផ្សេងទៀតបានរងរបួសនេះបាទតាមការផ្សាយចេញដោយទីព្រះឯកសារព័ត៌មានចិនបាទស៊ិនហួរនៅប្រទេសយោងតាមកងកម្លាំងបាទខិតបានដឹងពោដែរថាក្នុងចំណោមជនស៊ីវិលទាំងអស់រួមមានស្ត្រីកុមារនិងមនុស្សចាស់គណៈកងកម្លាំងប្រដាប់អាវុធបានខិត98នាក់បានសម្លាប់នៅក្នុងប្រតិបត្តិការយោធារបស់ទូគីចាប់តាំងពីថ្ងៃទី20ខែមករាមកកងកម្លាំងខិតបានបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួនថាក្រុមអ្នកប្រយុទ្ធគ្រប់គ្រងដោយទូគីបាន362នាក់ត្រូវបានសម្លាប់ផងដែរពិតជាច្រើនមែនទែនបាទប្រិយមិត្តនេះគឺជាសង្គ្រាមមួយដ៏ក្តៅអាកុកបាទសិស្សប្រិយមិត្តក្រឡេកមើលរូបភាពខាងក្រៅបាទអស់ហើយអធិស្ឋានផងវាតែមួយស្លាប់ទេបាទបាទតបសារពរអ្វីនេះស្លេះតែប្រទេសសិតបាទបាទសូមបង្ហាញអរប្រិយមិត្តក្រឡេកមើលអត្តបទជាបន្តទៀតនេះបាទដាក់ចំណងជើងថាបាទលោកដុតបានបញ្ជាឲ្យទៅហេតុបាញ់ចំប្រដាប់ភេទស្ត្រីជាក្រុមបះបោបាទពិតជាសាហាវមែនទែនបាទហ្វីលីពីនប្រធានាធិបតីហ្វីលីពីនលោករ៉ូទ្រីកូបានថ្លែងកាលពីថ្ងៃទី7កុម្ភៈកន្លងទៅថាទៅហេតុមិនគួរសម្លាប់ស្ត្រីជាជនបះបោទេបើគ្រាន់តែបាញ់ឲ្យចោប្រដាប់ភេទទៅបាទហើយលោកបន្តថាប្រសិនបើគ្មានប្រដាប់ភេទស្ត្រីទាំងនោះនឹងក្លាយជាបដូដែលលេខបាទការទៀតហើយថែមទៀតនេះលោកក៏បានធ្វើការស្ដីបន្ទោសជាប់ទៅលើស្ត្រីទាំងនោះថាបាទបោះបង់កូនកូនដឹកក្រុមគ្រួសារដើម្បីចូលរួមជាមួយនឹងក្រុមកុម្មុយនីសបាទបះបោប្រឆាំងទៅនឹងរដ្ឋាភិបាលបាទតទៅទៅនឹងការលើកឡើងយ៉ាងដូចនេះប្រធានាធិបតីហ្វីលីពីនអង្គការ Global សិទ្ធិមនុស្សបានអះអាងថាសម្ដីរបស់លោកគឺជាការបើងាយមើលថោកនិងបន្ទាបតម្លៃដល់សម្បើមចំពោះស្ត្រីភេទបាទមួយវិញទៀតនេះអាចចាត់ទុកថាជាការជំរុញដល់កម្លាំងរដ្ឋឲ្យប្រព្រឹត្តនៅអំពើហិង្សាផ្លូវភេទដែលជាការបំពានមួយដល់ច្បាប់សិទ្ធិមនុស្សអន្តរជាតិបាទបាទរដ្ឋបសារពរពីនេះគឺស្លេះតែប្រទេសសិទ្ធិបាទបាទអត្តបទជាបន្តសូមបង្ហាញអារម្មណ៍ប្រិមិត្តក៏លេខមើលកម្ពុជាវិញម្ដងបាទសម្ដេចហ៊ុនសែនប្រកាសនឹងមិនអត់ឱនឲ្យលោកសមរង្ស៊ីទៀតឡើយបាទរដ្ឋាភិបាលភ្នំពេញថ្លែងនៅក្នុងពិធីចែកសញ្ញាបត្រដល់និស្សិតសាកលវិទ្យាល័យបាទ Western នាព្រឹកថ្ងៃអង្គារនៅកោះពេជ្រសម្ដេចហ៊ុនសែនក៏បានបញ្ជាក់ជាថ្មីថាសម្ដេចនឹងមិនអត់ឱនឲ្យលោកសមរង្ស៊ីទៀតទេព្រោះថាសម្ដេចធ្លាប់បានប្រាប់ឲ្យគេបាទប្រាប់ឲ្យគេ
កាយចរិតនយោបាយកបចាត់អ្នកដតីដើម្បីខ្លួនឯងកាត់អំណាចតែម្នាក់ឯងនេះសពរឹកស៊ីបិទបាតកាយខ្លួនទៅឡើយសពសម្ដេចបានបញ្ជាក់ផងដែរថាសម្ដេចធ្លាប់បានចុះហត្ថលេខាស្នើសពលើកលែងទោសលោកសពរឹកស៊ីចំនួនបាទពីរលើករួចបើហើយប៉ុន្តែសម្ដេចនឹងមិនបន្តលើកលែងទោសឲ្យបណ្ដុះបណ្ដេញនេះទៀតទេព្រោះថាគេប្រើនយោបាយកម្ចាត់ហ៊ុនសែនតាមរយៈពាក្យបាទមានសែនអត់ស៊ីមានស៊ីអត់សែនបាទដូច្នេះសម្ដេចទឹកធ្វើឲ្យដូចតែពាក្យគេនិយាយគឺមានសែនអត់ស៊ីបាទជារៀងរហូតទៅសម្ដេចហ៊ុនសែនក៏បានខ្លែងថានយោបាយរបស់លោកសពរឹកស៊ីគឺកម្ចាត់គេរហូតបាទករណីដូចជានយោបាយកម្ចាត់ហ៊ុនសែនអញ្ចឹងបាទនយោបាយនេះជានយោបាយខុសឆ្គងធ្ងន់ធ្ងរដែរប៉ុន្តែសម្ដេចសួរថាតើគេសុខចិត្តឈរដោយស្គៀបឲ្យអ្នកឯងកម្ចាត់ដោយគេគេឬទេសម្ដេចសុគតធ្ងន់ថាអាពុតកម្ចាត់ហ៊ុនសែនបាទវាយហ៊ុនសែនបិទបាទផងបើបិទក្រត់តែក៏ចាត់បិទតាតអធិស្ស្រ័យហើយក្រត់តែក៏ចាត់បិទបាទទេអាពុតរលាយនឹងគ្រប់ទៀតសម្ដេចហ៊ុនសែនបានលើកឡើងថាគេធ្វើនាយករដ្ឋមន្ត្រីជា30ឆ្នាំដូច្នេះគេមានលំគង់មិនឯកកោដោយតែឯងគិតនោះទេបាទតែតែឯងទេដែលឯកកោតែលំគង់នោះសម្ដេចសូមផ្ដាំថាសម្ដេចនឹងបន្តកាត់អំណាចយ៉ាងតិច10ឆ្នាំទៀតបាទនេះគឺជាពាក្យសម្ដីរបស់សម្ដេចដែលផ្ញើទៅលោកសារព្រះស៊ីផងដែរបាទបាទតបសារពរមីរបស់ខ្ញុំបាទចប់តែប្រទេសសូមអរគុណដល់ប្រិយមិត្តដែលតែងតែតាមដានសម្ដាប់ទៅ Channel ព័ត៌មានរបស់ខ្ញុំបាទសូមកុំភ្លេចចុច Subscribe ដើម្បីទទួលបាននូវអត្ថបទទឹកព័ត៌មានថ្មីៗជាបន្តទៀតបាទខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា